វគ្គបណ្ដុះបណ្ដាលស្ដីពីការយល់ដឹងអំពីច្បាប់សហលក្ខណិកៈមន្ត្រីរាជការស៊ីវិលនិងរចនាសម្ព័ន្ធរបស់ក្រសួងព័ត៌មានសម្រាប់មន្ត្រីក្របខ័ណ្ឌថ្មីឆ្នាំ2021បានប្រពន្ធធ្វើនៅព្រឹកថ្ងៃទី14ខែធ្នូឆ្នាំ2021នាសាលប្រជុំសាធារណៈក្រសួងព័ត៌មានក្រោមវត្តមានអញ្ជើញជាអធិបតីឯកឧត្តមខៀវកញ្ញារិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានឯកឧត្តមស៊ូនីវងវិសិទ្ធរដ្ឋលេខាធិការនិងជាប្រធានក្រុមការងារបណ្ដុះបណ្ដាលធនធានមនុស្សនៃក្រសួងព័ត៌មានបានធ្វើរបាយការណ៍ជំរាបជូនថាវគ្គបណ្ដុះបណ្ដាលស្ដីពីការយល់ដឹងអំពីច្បាប់សហលក្ខណិកៈមន្ត្រីរាជការស៊ីវិលនិងរចនាសម្ព័ន្ធរបស់ក្រសួងព័ត៌មានសម្រាប់មន្ត្រីក្របខ័ណ្ឌថ្មីឆ្នាំ2021ធ្វើឡើងក្នុងគោលបំណងផ្ដល់ការយល់ដឹងនិងបទពិសោធន៍ល្អល្អដល់សិក្ខាកាមដែលជាមន្ត្រីក្របខ័ណ្ឌថ្មីនិងមន្ត្រីដែលកំពុងបម្រើការងារក្នុងអគ្គនាយកដ្ឋានទាំង5មួយចំនួនដែលមានបំណងផ្ដល់ការយល់ដឹងបន្ថែមបានច្បាស់លាស់អំពីច្បាប់ការងាររបស់មន្ត្រីរាជការស៊ីវិលបែបបទក្នុងការអនុវត្តការងារជាក់ស្ដែងនិងការងារសំខាន់សំខាន់របស់ក្រសួងព័ត៌មានទុកជាចំណេះដឹងសម្រាប់ពេលបំពេញការងារវគ្គបណ្ដុះបណ្ដាលនេះត្រូវបានរៀបចំឡើងរយៈពេលពេញមួយថ្ងៃដោយមានការស្ដាប់បទបង្ហាញពីថ្នាក់ដឹកនាំក្រសួងព័ត៌មានមួយចំនួនហើយក្រៅពីកម្មវិធីខាងលើនឹងមានកម្មវិធីទស្សនកិច្ចសិក្សាដោយផ្ទាល់នៅតាមអគារនាយកដ្ឋានទាំង5និងអេបរបស់ក្រសួងដើម្បីឲ្យសិក្ខាកាមអាចស្វែងយល់អំពីភារកិច្ចនិងរបៀបរបបការងារនៅក្នុងស្ថាប័នចំណុះក្រសួងសំខាន់សំខាន់ទាំងនេះដែលកម្មវិធីនិងពេលវេលានឹងត្រូវកំណត់ដោយស្ថាប័ននីមួយៗក្រោមការសម្របសម្រួលដោយនាយកដ្ឋានបុគ្គលិកឯកឧត្តមរដ្ឋមន្ត្រីខៀវកញ្ញារិទ្ធបានសម្ដែងនូវការស្វាគមន៍ចំពោះមន្ត្រីក្របខ័ណ្ឌថ្មីនៃក្រសួងព័ត៌មានចំនួន24រូបដែលទើបប្រឡងជាប់ហើយមន្ត្រីទាំងនេះគឺជាគ្រួសារព័ត៌មានទោះបីជានៅអគ្គនាយកដ្ឋានផ្សេងគ្នាក៏ដោយតែជាបងប្អូនជាមួយគ្នាក្នុងអារម្មណ៍ធ្វើការងារសម្រាប់ក្រសួងព័ត៌មានតែមួយដូច្នេះអ្វីដែលសំខាន់គឺការចែករំលែកចំណេះដឹងនិងបទពិសោធន៍ជាមួយគ្នាការរួមសហការសាមគ្គីគ្នាពិសេសការងារព័ត៌មានគឺមានចំនួនច្រើនដែលត្រូវយកនៅទូទាំងប្រទេសនិងតាមបណ្ដាស្ថាប័នអង្គការសង្គមស៊ីវិលនានាជាច្រើនរួមទាំងព័ត៌មានអន្តរជាតិថែមទៀតផងដែរឯកឧត្តមរដ្ឋមន្ត្រីបានជំរាបជូនថាអ្វីដែលសំខាន់ដែលមន្ត្រីថ្មីត្រូវមានការយល់ដឹងនោះគឺអ្វីទៅដែលជាសិទ្ធិរបស់មន្ត្រីរាជការព្រោះមានបែបបទជាច្រើនត្រូវដឹងនិងទៀមទាត្រូវរៀនអំពីច្បាប់សហលក្ខណិកៈមន្ត្រីរាជការស៊ីវិលពិសេសមន្ត្រីរាជការត្រូវតែមានវិន័យជាការសំខាន់ណាស់ទន្ទឹមនេះត្រូវមានទំនាក់ទំនងល្អជាមួយគ្រប់ផ្នែកទាំងក្នុងនិងក្រៅព្រោះមានកិច្ចការងារជាច្រើនដែលត្រូវធ្វើពិសេសមន្ត្រីរាជការដែលប្រឡងចូលក្របខ័ណ្ឌក្រសួងព័ត៌មានត្រូវរៀនឲ្យចេះភាសានៅបរទេសយ៉ាងតិចក៏មួយភាសាដែរព្រោះមានកិច្ចការជាច្រើនណាស់ត្រូវធ្វើទំនាក់ទំនងទន្ទឹមនេះការពង្រឹងសមត្ថភាពចំណេះដឹងផ្នែកបច្ចេកវិទ្យាគឺសំខាន់សម្រាប់អនាគតល្អរបស់ខ្លួនឯងម្នាក់ៗសិក្ខាកាមចូលរួមនេះឱកាសនេះសរុបចំនួន75រូបស្រី29រូបដែលក្នុងនោះរួមមានមន្ត្រីក្របខ័ណ្ឌថ្មីឆ្នាំ2021មានចំនួន24រូបស្រី10រូបមន្ត្រីអគ្គនាយកដ្ឋានព័ត៌មាននិងសោតទស្សន៍ចំនួន10រូបមន្ត្រីអគ្គនាយកដ្ឋានរដ្ឋបាលនិងរាយវត្ថុចំនួន11រូបមន្ត្រីអគ្គនាយកដ្ឋានទូរទស្សន៍ជាតិកម្ពុជា TVK ចំនួន10រូបមន្ត្រីអគ្គនាយកដ្ឋានវិទ្យុជាតិកម្ពុជា10រូបមន្ត្រីអគ្គនាយកដ្ឋានទីភ្នាក់ងារសារព័ត៌មានកម្ពុជា AKP 10រូបនៅក្នុងឱកាសនៃអង្គសិក្ខាសាលានេះដែរក៏មានការធ្វើបទបង្ហាញអំពីច្បាប់សហលក្ខណិកៈមន្ត្រីរាជការស៊ីវិលដោយឯកឧត្តមបុត្របវុធរដ្ឋលេខាធិការក្រសួងព័ត៌មានបទបង្ហាញអំពីរចនាសម្ព័ន្ធដឹកនាំក្រសួងព័ត៌មានដោយឯកឧត្តមកឹមគុណវឌ្ឍរដ្ឋលេខាធិការក្រសួងព័ត៌មានបទបង្ហាញអំពីការងារទំនាក់ទំនងអន្តរជាតិដែលក្នុងនោះមានការងារអាស៊ាននិង AIBD ដោយឯកឧត្តមហាសសម្អាតអនុរដ្ឋលេខាធិការក្រសួងព័ត៌មានបទបង្ហាញអំពីរ៉ូបូតនិងការងារ ABU ដោយឯកឧត្តមបាងណាតទីប្រឹក្សាក្រសួងព័ត៌មាននិងជាអគ្គនាយករងទូរទស្សន៍ជាតិកម្ពុជានិងជាចុងក្រោយការធ្វើបទបង្ហាញអំពីបែបបទការងារដោយឯកឧត្តមប៉ែតពិសីទីប្រឹក្សាក្រសួងនិងជាប្រធាននាយកដ្ឋានបុគ្គលិកនៃក្រសួងព័ត៌មាន